ការធ្វើដំណើររបស់លោកគ្រូធំជ័យទៅកាន់ទិសខាងលិចបានឆ្លងកាត់នគរតូចមួយហៅថានគរឈីឈីនគរឈីឈីជួបប្រទះគ្រោះធម្មជាតិគ្មានទឹកភ្លៀង3-4ឆ្នាំទៅហើយជាស្ដេចផែនដីបញ្ហាពូសុំសុំទឹកភ្លៀងនេះទៅកពុះទឹកគប់ទៅបានមិនបាច់យឺតច្រើនយើងបានសម្រេចចិត្តរួចហើយយើងថយទៅវិញគណៈផ្លូវផ្សេងសូមយើងត្រឡប់ទៅវិញសិនតើសូមរសាប្រកាយផងមិនទេយើងដាច់ខាត់បួងសួងទឹកព្រះអធិបតីហើយនឹងសូមឲ្យព្រះជាម្ចាស់ជួយដល់ប្រជារាស្ត្រប្រទានទឹកព្រះដល់ប្រជារាស្ត្រពីព្រោះក្នុងរយៈពេល3ឆ្នាំនេះនគរយើងគ្មានទឹកព្រះមួយដំណក់សោះទេវតាឋានលើទូបង្គំជាព្រះមហាក្សត្រនៃនគរជីឈីទូបង្គំមានកំហុសធ្ងន់ណាស់ដោយទូបង្គំគ្មានការប្រុងប្រយ័ត្នទៅលើការងាររបស់ប្រជារាស្ត្រគ្មានការទទួលខុសត្រូវបណ្ដាលឲ្យនគរជីឈីមានគ្រោះធម្មជាតិគ្មានទឹកព្រះមួយដំណក់សោះក្នុងរយៈពេល3ឆ្នាំនេះតែទូបង្គំសូមឲ្យព្រះអង្គមេត្តាប្រទានទឹកព្រះដល់នគរជីឈីកុំឲ្យប្រជារាស្ត្ររងគ្រោះទៅទៀតសូមអរព្រះគុណឈ្មោះខៀវលិចនេះជាសិស្សប្អូនទី2ឈ្មោះលោកលិចនេះជាសិស្សប្អូនទី3ឈ្មោះយ៉ាងលិចទូលបង្គំធ្វើដំណើរមកដល់នគរឈីឈីឃើញទីនេះជួបប្រទេសនគរធម្មជាតិហើយព្រមទាំងឃើញព្រះអង្គកំពុងតែព្យាយាមថ្វាយបង្គំបួងសួងទេវតាដើម្បីសុំទឹកភ្លៀងប៉ុន្តែស្ដាញ់បើលោកបានដឹងកាប៉ុណ្ណឹងសូមលោកមានប្រសាសន៍តទៅទៀតព្រះអង្គស្មានថានេះជាកំហុសរបស់ទ្រង់ដែលបណ្ដាលធ្វើឲ្យមានគ្រោះធម្មជាតិលើនគររបស់ខ្លួនតាមពិតអ្នកដែលធ្វើឲ្យមានគ្រោះធម្មជាតិគឺអ្នកផ្សេងទេគឺជាអ្នកផ្សេងត្រូវទេអ្នកដែលធ្វើបាបប្រជារាស្ត្រពិតប្រាកដគឺសង្ឃចង្រៃនេះគេមានឋានៈជាសង្ឃខូចសីលធម៌មានគំនិតអាក្រក់ធ្វើបាបស្រីស្រីរំលោភស្រីភេទមិនយូរប៉ុន្មានទឹកដីរបស់ព្រះអង្គនឹងធ្លាក់ក្នុងដៃវាមិនខានបបិទ្ធព្រះគុណណាទូបង្គំស្មោះនឹងព្រះមិនសាងអំពើអាក្រក់ទេសូមព្រះអង្គកុំជឿសម្ដីពួកមនុស្សអាក្រក់បញ្ចុះបញ្ចោព្រះអង្គអីសូមព្រះអង្គទ្រង់ព្រះតម្រេះក្រាបទូលព្រះអង្គនិយាយអត់បានការប្រកាសក៏អត់ប្រយោជន៍
ម៉េចមិញនេះពេលដែលប្រសងនេះសុទ្ធធោះថ្វាយព្រះអង្គតែខ្ញុំបន្តិចក៏គ្មានដែរតែបើសិនជាឲ្យទូមកគុំបួងសុំទឹកភ្លៀងវិញបន្តិចទៀតព្រះអង្គមកជជ្រាបថាអ្នកណាជាមនុស្សល្អអ្នកណាជាមនុស្សអាក្រក់ហើយបានយឺនឲ្យលោកសាក់លោកមើលនៅក្នុងប្រាសាទនគរឈីឈីថ្ងៃនេះធ្លាក់ភ្លៀងខ្លាំងណាស់គ្រោះធម្មជាតិក្នុងរយៈពេល3ឆ្នាំបានកន្លងផុតទៅហើយនេះគឺជាស្នាដៃដ៏ល្អរបស់ពួកលោកទាំង3ឥឡូវយើងរាប់អានអស់លោកជាបងប្អូនម្យ៉ាងទៀតយើងនឹងតែងតាំងអស់លោកទាំង3ជាព្រះគ្រូប្រចាំនគររបស់យើងសូមអរព្រះគុណបបិទ្ធព្រះអង្គតាមពិតគ្រោះធម្មជាតិរាំងស្ងួតទាំងអស់នេះគឺដោយសារតែអ្នកសំសិលទាំងអស់នេះពួកគេធ្វើពិតជាមនុស្សសំសិលតែសាងអំពើអាក្រក់នៅពីមុខប្រជារាស្ត្រឲ្យធុបធ្ងន់មកគុំព្រះតែតាមការពិតធ្វើបាបប្រជារាស្ត្របណ្ដាលឲ្យព្រះជាម្ចាស់ខ្ញាល់យ៉ាងខ្លាំងពួកគេធ្វើបាបប្រជារាស្ត្រមិនតិចទេពួកសង្ឃឯនេះចំជាអាក្រក់មិនមិនគួរណាយើងធ្វើបាបជឿព្រះឲ្យសោះយើងស្មានតែយើងខ្វះសុខភាពមើលខុសត្រូវចំពោះប្រជានុរាស្ត្រមិនពិតទេប្រអស់មិនពិតទេអាយបានឲ្យប្រអស់ធ្វើដំណើរតាមកម្មចតាពីកម្មមួយទៅកម្មមួយរហូតដល់ប្រអស់ត្រូវរបួសអាយធ្វើឲ្យប្រអស់មានរបួសដូចនេះពិតជាដាច់ធម្មតាពេកហើយទេហេតកណាសេះយកសង្ឃអស់នេះទៅបោះជីវិតបបិទ្ធប្រកូនសូមប្រិយជាទៀតទោះសូមប្រិយជាទៀតទោះប្រងទូមកុំមានរឿងមួយចង់ទូលលោកនិយាយមកចុះអ្វីត្បិតតែលោកសង្ឃចង្រៃទាំងអស់នេះមានទោសមែនក៏ដោយប៉ុន្តែព្រះជាម្ចាស់មានប្រតិមេត្តាទូលមកគុំសូមឲ្យព្រះអង្គលើកលែងទោសដល់ពួកគេឲ្យពួកគេធ្វើការសម្រាប់ពួកយើងដើម្បីឲ្យគេដឹងថាព្រះអង្គពិតជាមានប្រតិមេត្តាណាស់ល្អរឿងនេះសាច់លើប្រគ្រូចុះយើងឲ្យពួកគេបម្រើពួកលោកចុះសូមអរព្រះគុណសង្ឃទាំងអស់ស្ដាប់ឲ្យច្បាស់យើងនឹងចាត់ឲ្យគេគូរូបពួតអ្នកទាំងអស់គ្នាហើយម្យ៉ាងទៀតម្យ៉ាងទៀតយើងនឹងធ្វើសញ្ញានៅលើមុខពួកលោកទាំងអស់គ្នាពួកលោកកុំសង្ឃឹមថារត់រួចឲ្យសោះពួកលោកត្រូវតែខំបម្រើព្រះគ្រូទាំងបីទៅឆាប់នាំគេមកអ
ហើយគ្មានទឹកភ្លៀងមិនអាចមកទល់លោកសង្ឃបានទេតាមពិតពគ្រូទាំងបីនោះគ្រាន់តែជាការប្រែកលារបស់ពួកបិសាចកូនម្ដងរបស់ពួកវាគឺធ្វើបាបប្រសងគេថាលោកសង្ឃនឹងបិសាចជាសត្រូវនឹងគ្នាហើយនេះហើយទៅពួកវាចាប់ខ្លួនលោកសង្ឃទាំងអស់នោះមកធ្វើបាបអីយ៉ូពួកអាចងោអនិស្រ័យលលាស់ខ្លាំងពួកឯងប្រគ្រូមិនអាចសម្រាប់បានពួកឯងតែបដាពួកវាភ្លាមអីយ៉ូអីយ៉ូអីយ៉ូអូរតមឯងអូកូនឯងងោឯងអីយ៉ូអើយត្រឹកអូយអើយកុំអត់អាយុទៅបាយទៅឯងណាបើនៅស្រ័យចេះយកគូយើងវាយតែយើងអូអូអឺអូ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 សិនអ្នកទាំងអស់គ្នាក៏ភ្ញាក់បានអីវាស្នាមមនុស្សបានកំណត់អ្នកទាំងអស់គ្នាត្រូវជួបប្រទះនឹងការលំបាកហេតុនេះហើយយើងមិនអាចនាំអ្នកទាំងអស់គ្នាចេញពីទីនេះបានទេសូមត្រឹមតែសិនទៅសិនអ្នកទាំងអស់គ្នាកុំបារម្ភអីមិនយូរប៉ុន្មាននោះមានប្រសងម្នាក់ពនាមថាងជេងដល់កាត់ទីនេះសិស្សរបស់ថាងជេងឈ្មោះសុនអ៊ូខុងមានវិជ្ជាសិល្ប៍ខ្លាំងពូកែជាសិស្សដ៏ល្អរបស់លោកគ្រូថាងជេងមិនយូរប៉ុន្មានគេនឹងមកជួយអ្នកទាំងអស់គ្នាហើយសុំអរគុណណាសុំអរគុណចាំមកគេច្បាស់ម្នាក់នេះគឺហនុមានមេឃីអូសាមសាមពុទ្ធសាមសាមពុទ្ធសាមសាមពុទ្ធបានហើយឥឡូវនេះយើងនិយាយអំពីលោកគ្រូថាងជ័យម្ដងលោកគ្រូថាងជ័យបានមន្តមកមែនអាបិស័យ3អ្នកនោះប្រហែលជាគ្រូថ្នាក់ធំមែនជួយផាយដូចដឹងហើយមិនមែនទេប្រហែលជាទឹកជន់បាក់ទំនប់ហ៎ចាំបាច់ឆ្ងល់ច្រើនវាយតែពីនៅមើលលោកគ្រូចាំយើងទៅមើលបានហើយអូអូខ្លាំងណាស់អូមឹកណាស់បើចឹងអីយោមួយទឹកទីមួយណាស់អាយោអ្នកអ្នកអាផ្សោតជើងជាងគេនេះសេចសោះអូយអូស្រុតតិចឡើងអូយកុំមកអើលាអីគាត់ធ្វើដាក់អីមែនមកអលេបាយស៊ីអីអូយលាគាត់ណាគាត់ណាអូឡាមកដែរអីគាត់អើគាត់អីលាអត់ទេអាយទៅជឿជឿគេអាយូអលេបាយអូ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 យហើយបានជាសិស្សរបស់អីស្អីធ្វើបានប្រសងសម្បាមម្លេះគេក៏តាមទៅមើលតទៅទៀតម៉ែអាយយអាយយមិនកុំស្លាប់ហើយទៅវិញអីយោមានណាវិញសុំទោសលោកអីស្អីទាំងពីរចូលចម្រាស់លោកជាអ្នកណាខ្ញុំធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយទើបតែមកដល់កន្លែងនេះសុំសួរអ្នកទាំងពីរថានៅភូមិនេះមានកុសលណាធំបន្តិចអេឬក៏ខ្ញុំសួរនេះខុសទេដឹងលោកមកដល់នគរឈីចង់សួររអ្នកធ្វើបុណ្យលោកមករកខុសកន្លែងតែខ្ញុំក៏ជាអ្នកសំសិលដែរខ្ញុំគ្មានទ្រព្យសម្បត្តិជាប់ខ្លួនទេ
លោកមកពីចម្ងាយលោកមិនដឹងទេមនុស្សដែលរស់នៅទីនេះគឺសត្វតែជាមនុស្សល្អទាំងអស់ជាពិសេសគឺព្រះអង្គព្រះអង្គតែងតែគ្រប់អ្នកសំសិលដូចជាពួកយើងអញ្ចឹងណាត្រូវហើយពួកយើងជាអ្នកបួសចង់បានអីគឺបាននឹងចង់បានទឹកភ្លៀងគឺបានទឹកភ្លៀងចង់បានស្រីកំដរគឺបានស្រីកំដរអូការពិតអញ្ចឹងទេបើមិនយល់តោះទេធ្វើដំណើរទៅជាមួយពួកយើងទៅបន្តិចទៀតពួកយើងញ៉ាំបាយរួចឬហើយចាំធ្វើដំណើរទៅមុខទៀតអូបើសិនជាអញ្ចឹងមែននោះសូមអរគុណបងទាំងពីរណាលោកបងទាំងពីរខ្ញុំសូមអរគុណពួកលោកបងណាមិនអីទេមិនអីទេខ្ញុំចង់សួរពួកលោកបងបន្តិចហេតុអីបានជាប្រកោណាល្អចំពោះគ្រូលោកបងទាំងពីរម្ល៉េះហើយរឿងនេះបាននិយាយទៅវិញឆ្ងាយណាស់កាលពី4-10ឆ្នាំមុនមានគ្រោះថ្នាក់ធម្មជាតិនៅទីនេះគ្មានទឹកភ្លៀងអីមួយដំណក់សោះដូច្នេះព្រះអង្គក៏យើងទៅបួងសួងសុំទឹកភ្លៀងហាតែលោកគ្រូភូលិចដែលជាលោកគ្រូរបស់យើងលោកមានវិជ្ជាសិល្ប៍ពូកែណាស់លោកសុំទឹកភ្លៀងស្រាប់តែទឹកភ្លៀងធ្លាក់មកមិនឈប់មិនឈរដើម្បីអរគុណដល់លោកគ្រូយើងបកគោណាក៏សងជាអាស្រមនេះទុកឲ្យលោកគ្រូយើងហើយដូច្នេះហើយទើបលោកសងទាំងអស់នោះខ្លាចតែជាអ្នកបម្រើមែនទេមែនហើយនេះមកខ្លួនគេតាលោកសងឥឡូវមិនដូចពីមុនទេលោកសងឥឡូវនេះដូចជាអ្នកបម្រើដូចជាអ្នកជួសជុលផ្លូវជួសជុលស្ពានខ្លះទៀតជាអ្នកបម្រើទៀតផងហេលោកប្អូនពិបាករឿងអីហ្នឹងហ៎អត់ទេខ្ញុំឃើញលោកសងទាំងអស់នោះមើលតែគួរអាណិតលោកណាពួកយើងជាអីសេះគេជាលោកសងគ្មានពាក់ព័ន្ធអីគ្នាទេខ្ញុំនិយាយត្រង់ទៅចុះថ្មីត្បិតខ្ញុំជាអ្នកសំសិលហើយជាអីសេះតែលពូរបស់ខ្ញុំគាត់ក៏បុសជាសងដែរខ្ញុំមកទីនេះក៏ព្រួយតែចង់រកពូបង្ការរបស់ខ្ញុំដែរប៉ុន្តែមើលទៅឥឡូវនេះប្រហែលជាគាត់ត្រូវគេចាប់ខ្លួនហើយក៏មិនដឹងអូការពិតគឺអញ្ចឹងទេមិនអីទេពួកខ្ញុំជាសិស្សរបស់លោកគ្រូទាំង3ឲ្យទៅលោកហាមមកម្ដងដោះលេសងម្នាក់ពីរអ្នកមិនមានចការពិបាកទេតែខ្ញុំមិនដឹងថាគាត់នៅណាផងអូសិស្សប្អូនកុំបារម្ភអីឲ្យតែនៅក្នុងនគរនេះពួកយើងនឹងជួយរកឲ្យឃើញសិស្សប្អូនប្អូនមើលតើមួយណាជាលោកគ្រូបងប្អូនបើរកឃើញហើយយើងនឹងដោះលែងគេភ្លាមសូមអរគុណលោកបងទាំងពីរណាបើចឹងនិយាយទៅមើលខ្លួនឯងចុះជួយជួយទៅឯងជួយយើងទៅជួយយើងផងឯងយើងជួយទៅឯងផងឯងយកជាពុកឯងឯងជួយយើងផងជួយយើងផងទៀតហេតុអីកំសាមម្លេះគេធ្វើបាបអ្នកទាំងអស់គ្នាដល់ថ្នាក់នេះហើយហេតុអីគ្នាទាំងអស់គ្នាមិនក្រោកឡើងប្រឆាំងជាមួយវាទៅឲ្យពួកយើងប្រឆាំងមិននឹងកើតពួកគេដូចជាបិសាចអញ្ចឹងមានវិជាសិល្ប៍ប្រកែកណាស់ពួកគេប្រើវិជាសិល្ប៍ចង់បានភ្លៀងបានភ្លៀងចង់បានទឹកបានទឹកចង់បានខ្យល់បានខ្យល់ពួកយើងគ្មានសង្ឃឹមរស់ទេប៉ុន្តែទោះយ៉ាងណាក៏ដោយក៏អាចនាំគ្នារត់បានដែរតើមិនក៏លោកមិនមើលលើមុខពួកយើងមុខពួកយើងមានត្រាបោះណែត្រានេះណាឲ្យតែយើងរត់ទៅដល់ទីណាគេប្រកាសចាប់យើងដាក់គុកចំណែកអ្នកស្រុកឃើញយើងចាប់យើងប្រកាសជាបានរង្វាន់តែយើងអាចរត់ទៅណារួចមិនយ៉ាងវិញទៀតពួកយើងនៅទទួលទរណកម្មទីនេះ10ថ្ងៃពួកគេកោសក់យើងម្ដងខ្លាចពួកយើងមិនឡំរត់ណាហ្នឹងឯងត្រង់ត្រង់ខ្ញុំថាឡើយលោកសំមនុស្សខ្លួននោះអីយ៉ូសំអីដាក់ជំងឺបណ្ដោះសំក៏មនុស្សខ្លួនដែរអីសេចចង្រៃនេះពួកវាចាំជាអាក្រក់មែនក៏ប៉ុន្តែមិនអីទេអ្នកទាំងអស់គ្នាមើលទៅដូចជានៅមានសុខភាពល្អណាស់អឺពួកយើងក៏ចង់ស្លាប់ដែរក៏ប៉ុន្តែគេមិនអោយពួកយើងស្លាប់សោះត្រូវហើយពួកយើងចង់ស្លាប់ខ្លួនណាស់ប៉ុន្តែពេលដែលពួកយើងលោតទៅក្នុងទឹកស្លាប់តែដែរវាមិនព្រមលិចសោះមិនយ៉ាងទៀតយកកបិតមកកាត់កខ្លួនឯងកបិតនឹងកក៏បាក់ឯងឯងដែរបើចឹងមានទេវតាថារសានទាំងអស់គ្នាហេតុអីក៏លោកដឹងលោកដឹងហើយលោកគេនិយាយថាມັນយូរប្រហែលទេមានអ្នកចេះសិលដល់ខ្លាំងប៉កែម្នាក់ហើយថាណាមឆ្លងកាត់ទីនេះហើយហ្នឹងហើយគេចេះសិលរបស់លោកគ្រូថាជើងគេក៏ទៅជួយពួកយើងហ្នឹងហើយហ្នឹងហើយមិនទៅមិនទៅរកឃើញសិស្សច្បងលោកហើយណ៎អូលោកបងតាពីររកឃើញហើយតែគេណែណាអត់ណែ
សុំដោះលែងដោះលែងពួកគេទាំងអស់បានទេថាម៉េចនឹងហើយព្រោះថា100នាក់ជាបងប្អូនជាដូនមួយ100នាក់ទៀតជាពូ100នាក់ទៀតជាអ៊ំ100នាក់ទៀតជាប្អូនរបស់ម្ដាយ100នាក់ទៀតជាប្អូនរបស់ពុកហើយ100នាក់ទៀតជាមិត្តភក្តិរបស់ខ្ញុំគឺជាបងប្អូនទាំងអស់ដូច្នេះគួរតែដោះលែងទាំងអស់ហើយឯងក្តៅខ្លួនទេទោះដោះលែងម្នាក់ពីរនាក់ក៏ត្រូវសួរលោកគ្រូដែរគាត់ថាឡើយដោះលែងទាំងអស់នោះអីយ៉ាសួរលោកបងតាពីអានេះមិនតែដោះលែងទេលោកឯងនេះផ្ដាស់មែនបើអញ្ចឹងលែងមិនលែងមិនលែងមិនលែងហ៎បើមិនលែងប្រយ័ត្នយើងវ៉ៃណាហ៊ានអាយធ្វើយ៉ាងម៉េចកុំឆ្នាំពួកយើងដែរយើងមិនចាប់ឲ្យវាយឯងដល់ផ្ទាល់ទេយើងចង់វាយឯងយើងមិនបាច់ប្រើដៃទេយ៉ាយ៉ាមិនបាច់ខ្លាចទេខ្ញុំមកជួយអ្នកទាំងអស់គ្នាខ្ញុំឈ្មោះហនុមានសុនអុកខុងហនុមានលោកយីកហោប្រយុទ្ធឡើយមានបន្ទូថាហនុមានមិនមែនរូបរាងចឹងទេលោកឯកហោហនុមានណាស់ស្អាតចឹងនោះលោកកហោពួកយើងនឹងហើយគាត់កហោទេហនុមានមានរូបរាងអាក្រក់ណាស់សុទ្ធតែរោមដូចសត្វស្វាចឹងហើយនឹងហើយចឹងរូបចឹងទេលោកកហោហោពួកលោកពិតជាមិនជឿទេហ៎មិនជឿទេពិតជាមិនជឿមិនជឿទេមិនជឿអីយ៉ាជឿឲ្យណៃអូហនុមានទៅសុំអរគុណលោកហនុមានជឿហើយសុំអរគុណលោកហនុមានសុំអរគុណបានហើយណាប់គ្នាទៅចុះទៅទៅទៅយកមិនទៅទៅយកមិនមិនទៅទៅនោះទេរឿងអត់បានកើតទេបើសិនជាពួកគេតាមចាប់យើងបានយើងមិនដឹងជាត្រូវទទួលទណ្ឌកម្មយ៉ាងណាទៀតទេនឹងថ្ងៃរត់ព្រួយមិនដឹងទេខ្ញុំនឹងថាដល់ស្វាយយ៉ាងណាហើយនេះយើងចែកគ្នាទៅអ្នកគុនទាំងអស់សូមចាំស្ដាប់កណាសូមយករោមរបស់កណាចែកគ្នាម្នាក់មួយសរសៃហើយយកក្តាប់ក្នុងដៃឲ្យជាប់រួចហើយស្រែកតាមកណាយោអាចារ្យចង្រៃមានស្អីអស់ចាពួកយើងមិនខ្លាចឯងទេហនុមានអាត្មាអាចសាក់បាននេះសាក់ទេអាចោចង្រៃមានអីគួរខ្លាចមើលមិនចឹងមិនចឹងមានអីទីសោះគាត់ចេះមិនកើតហើយមិនក៏ធ្វើកាយវិការធ្វើកាយវិការទៅធ្វើកាយវិការទៅយោអាចោចង្រៃមានអីគួរខ្លាចអើអីយ៉ាមើលទីរ៉ៃមួយទៅបន្តអាសាសិនមែនឥឡូវជឿហើយមែនទេជឿហើយជឿហើយឲ្យតែអ្នកទាំងអស់គ្នាស្រីមកម៉ាត់ថាហនុមានមេឃាសុនអុកខុងរូបភ្នំសាកោយោប្រកាសឈ្មោះរីកាឡើងទីអូមែនហើយមែនហើយហនុមានមេឃាសុនអុកខុងក្នុងរូបភ្នំសាកោមានអីគួរខ្លាចយោអឺសាកោសាកទឹកមែនមកបានហើយសូមតែគុណទាំងអស់រកកន្លែងលាក់ខ្លួនសិនទៅរងចាំដំណឹងល្អពីកណាបើបានជួបគ្នាថ្ងៃក្រោយចាំប្រគល់រូមឯកណាវិញក៏បានដែរអូចាំទៅរបស់ខ្លួនឯងក៏បានអូនេះគុណចាំទៅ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 ពិតជាស្មាមដល់ខ្ញុំព្រះសង្ឃក៏ត្រូវទទួលគ្រោះថ្នាក់យ៉ាងនេះដែរអូខំធ្វើយ៉ាងណាត្រូវជួយពួកគេឲ្យបានផងទុកចិត្តចុះលោកគ្រូកណាដឹងថាគូធ្វើយ៉ាងណាអាឥឡូវថ្ងៃក៏ខ្ពស់ណាស់ដែរឬក៏ពួកយើងរកកន្លែងសម្រាប់សិនទេឡនណាអើនេះសិច្ចបងសិច្ចបងថាទីនេះអត់មានវិហារទេតែយើងត្រូវវិហារណែណានៅក្បែរនេះសល់ព្រះវិហារចាស់មួយដែលសល់ពីរៀបបញ្ជារបស់បកគោណារាប់រយឆ្នាំមកហើយនៅក្នុងនោះមានព្រះសង្ឃ 3-4 អង្គជាអ្នកការពារព្រះវិហារមានមនុស្សនៅទេមានមនុស្សនៅទេហេអូហាប់ស្វាយបកគោបកគោអត់ថ្មរោគចំលោកយូរហើយក្រោកឡើងក្រោកឡើងពួកយើងសុទ្ធតែអ្នកបុគ្គលដូចគ្នាមិនបាច់គួសមទេនេះជាលោកគ្រូរបស់កណ្ណាសូមគោរពដឹកគុណមែនហើយមិនអ្នកទាំងអស់គ្នាស្គាល់ឈ្មោះយើង
តាំងពីសង្ហើយយូរឡើយឲ្យដំណឹងដល់ពួកអាត្មាទាំងឡាយអាត្មាក៏ដឹងថាហនុមានគឺជាអ្នកណាពួកអាត្មាចាំហើយចាំទៀតក៏ព្រោះតែរងចាំអ្នកទាំងអស់គ្នាមកជួយដល់ពួកអាត្មាមែនទេហនុមានសុំតែគុណកំប្រួយអីកណានឹងជួយអ្នកគុណទាំងអស់សុំអរគុណមែនទេពួកកណាទាំងអស់គ្នាចង់ស្នាក់នៅទីនេះពី3យប់តើបានទេបាទបាទមិនអីទេមិនអីទេសុំប្រគូថាងជិះរងចាំមួយភ្លែតអាត្មានឹងទៅរៀបចំមហោបួសនឹងបន្ទប់ជូនប្រគូថាងជិះអាត្មាសុំអរគុណច្រើនពេលយប់ស្ងាត់ជ្រាបតាចេះពិតជាដេកលក់ស្រួលណាស់ចំណែកអ៊ុកខុងគេស្រាប់តែនឹកឃើញវិធីមួយដើម្បីធ្វើបាបពួកបិសាចទាំងអស់នោះយីស្រាប់តែនឹកឃើញទីនេះមានលំប៉ែឆ្ងាញ់លំប៉ែស្នូលសដៃលំប៉ែស្នូលលំងអាយចង់ញ៉ាំទេមែនទេមែនទេអឺមុននេះខ្ញុំស៊ីមិនឆ្អែតសោះឥឡូវនឹកឃ្លានចង់តែញ៉ាំដែរចុះឯងអូសុខច្បងធំសុខច្បងធំទៅលួចឯងអាយស៊ីស៊ីកុំបាត់ឡើងវិញនេះគឺជាកន្លែងតាំងសិលរបស់ព្រះគ្រូយ៉ាងលិចព្រះគ្រូភូលិចព្រះគ្រូលោកលិចណាកុំគិតអីច្រើនគិតតែពីស៊ីសិនតើអេណ៎ណ៎ណ៎ជុំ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 ហិចមានកាអីទូជាយ៉ាងណាក៏ដោយយើងត្រូវគូសំជាមួយគេបន្តិចដែរចាំឲ្យគូសំធ្វើអីច្បងតើគ្រប់នរណាទៅហ៎ហើយអត់ដឹងថាគ្រប់នរណាទេនៅក្នុងនោះមាន3នាក់គឺអ្នកខ្លះទី1អ្នកលោកតាថៃសានទី2លោកតាលិនពើលោកតាសានអនគឺពួកគេហ្នឹងហើយគុំគិតអីច្រើនគិតត្រូវស៊ីសិនតើអូនអូប្រតិចារទាំង3អីគុំបកកែប្រកាន់ពួកខ្ញុំអីគុំកែប្រកាន់អីតោះផ្អែមមែនពិតជាផ្អែមមែនងងថ្ងៃចង់ដល់ចេកនេះវិញថ្ងៃដល់ហើយដល់ហើយថ្ងៃមែនណាសុចបងថ្ងៃមែនទេថ្ងៃមែនអូសុចបងខ្ញុំស៊ីសបកចេកខ្ញុំឲ្យសុចបងស៊ីផ្លែសដាអេបាទបាទកន្លែងនេះជាកន្លែងគេណាមិនត្រូវធ្វើព្រះផ្ដាស់ចឹងទេសុំទោសសុំទោសសុំទោសអត់ស្វាចឹងឯងខូចណាមួយកែខូចចឹងមកខូចជុំជុំអាចជុំអាយ៉ាអូយខូចជុំផងឯងងាត់ទៅទីនេះមានទីមិនផឹកមានសុបាយទូខោឡងគ្នាសុបាយពូនិយាយទៅហើយចាយ៉ាជុំយ៉ាយ៉ាចាអាយ៉ាអូចាយ៉ាទៅទៅឯងអាយ៉ាទៅណាទៅពីទៅវិញអាយ៉ាឯងថាយ៉ាអូអូតិចចុះអូចាអូយ៉ាហិចអូពីហិចយ៉ាចុះអូអូអូវ៉ាតាប់ពត់ក្រតែអ៊ុខំម្នាក់ឯងគ្រប់គ្រងពេលហើយឥឡូវមានបាក់ជេអ៊ូចឹងបន្តិចទៀតប្រកាសជីវវធម្មចឹងគិតមិនទៅអស់កម្លាំងណែសល់ជែកមួយឥឡូវយើងគិតយ៉ាងម៉េចហើយចែកគ្នាទេឥឡូវគិតជាចឹងយើងស៊ីសាច់ពួកឯងតែពីរនាក់ស៊ីសបកអេចឹងមិនណោះនេះកំ្លាំងមែនអ្ហ៎មានមនុស្សមកហើយគិតមិនទៅចាប់ពួនហើយ
វ៉ាមកទៅចិញ្ចឹងអីក៏ញាញញាយមិននឹងសំលេងអីនឹងអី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 អឺសាប់អូនបងស្រែកចាំសំជាខ្មោចទេមែនទេទោះមិនក៏ពួកគេរត់ផាក់កញ្ញាំដែរមកពីពួកវាកំសាកទេមែនហើយមែនហើយអឺសិស្សច្បងធំយើងឥឡូវស៊ីឆ្អែតហើយនាំគ្នាត្រូវដេកទៅហេត្រូវហើយពួកឯងចាំនាំគ្នាទៅដេកទៅក៏ប៉ុន្តែសិស្សច្បងធំមិនតន់អស់ស្បាយទេលោកគ្រូលោកគ្រូលោកគ្រូខ្មោចលោកគ្រូលោកគ្រូបាំងទ្វារបាំងឆ្លងបាំងទ្វារបាំងទ្វារលោកគ្រូអើយលោកគ្រូមានការស្អីលោកក្នុងវិហារមានខ្មោចខ្មោចនាំយកទៅមើលមើលហ៎អាយ៉ាហ៎តាពូវាជិតណាហ៊ានមកអុកលុកកន្លែងដូនតាយើងថាំទឹកស៊ីផ្លែជើងអស់ទៀតពូវាជិតណាថាំធំពេកហើយចាំច្បាស់មែនអាយ៉ាខ្ញុំនឹកឃើញហើយប្រហែលជាយើងធ្វើបន់បានច្រើនជីតាទាំង3សម្បែងមហិទ្ធិឫទ្ធិទាំងឆ្ឆបងនេះទាំង3ទាំងច្រកបានល្អខ្ញុំមើលទៅនេះប្រហែលជាជីតាគ្រូសម្បែងមហិទ្ធិឫទ្ធិទទួលផ្លែឈើរបស់យើងទីដឹងហ่าសពអង្គឯងនិយាយត្រូវណាប្រហែលជាចឹងមែនហ្នឹងពួកឯងនាំគ្នាចេញទៅវិញដែរបាទលោកគ្រូសពអូនមិនក៏ដឹងពួកគេឲ្យចេញទីនេះជីតាគ្រូទាំង3បានចេញមកកន្លែងនេះតាមយើងមើលទៅប្រហែលជាមិនតន់តណាទេនេះជាអកម្បាំងរបស់ពួកយើងយើងគួរតែឆ្លៀតឱកាសពេលនេះសុំជីតាគ្រូផ្ដល់ថ្នាំពិសេសស័ក្តិសិទ្ធិដល់ពួកយើងឲ្យមានជីវិតអមតៈណាអូសពអូននិយាយនេះពិតជាត្រឹមត្រូវល្អណាស់សាច់ច្បងយើងនឹងចាំអីទៀតមិនក៏ចាប់បងសួងភ្លាមទៅគ្រូតាទាំង3នៅឋានលើសូមទទួលការថ្វាយបង្គំរបស់សិស្សទាំងឡាយសូមអញ្ជើញគ្រូតាយិនឈីសូមអញ្ជើញលោកគ្រូតាលេងបើសូមអញ្ជើញលោកគ្រូតាថៃសានសូមមេត្តាប្រទានឆ្នាំទឹកឆ្នាំស័ក្តិសិទ្ធិដើម្បីឲ្យពួកយើងមានជីវិតអមតៈបានមិនអីទេយើងគុំអីទេក៏ធ្វើអីហួសហេតុពេកហួសហេតុហើយឯងដកខ្លួនគេណាទុកឲ្យយើងចាត់ការពួកវាខ្ញុំមិនចំទាស់ខ្ញុំក៏មិនចំទាស់ដែរបើមិនចំទាស់ទេអញ្ចឹងក៏អញ្ចឹងទៅចុះអញ្ញាមិនបាច់ថ្វាយបង្គំទៀតទេយើងលឺអស់ហើយអស់ព្រោះតាសំបញ្ញរត់ហើយយើងដឹងថាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់សំសិលហេតុនេះហើយយើងមកទទួលដង្វាយពីអ្នកទាំងអស់គ្នាពួកឯងចង់បានស្អីខ្លះចាំនិយាយមកគ្រូតាពួកខ្ញុំមិនចង់បានអីទេពួកខ្ញុំគ្រាន់តែចង់សុំគ្រូតាផ្ដល់នូវថ្នាំទឹកឲ្យពួកខ្ញុំដើម្បីឲ្យពួកខ្ញុំមានជីវិតអមតៈផងយោថ្នាំទឹកនេះមិនខ្វះមានអីគួរឲ្យពិបាកអស់សពទៅអស់គុណគ្រូតាបើអញ្ចឹងមែនពួកឯងគួរតែឆាប់យករបស់យកមកត្រង់ទឹកស័ក្តិសិទ្ធិរបស់យើងទៅឆាប់ឡើងអ
បានហើយយើងនឹងប្រើសិលសក់សិតបញ្ចេញទឹកមុនឲ្យឯងប៉ុន្តែពួកឯងមើលមិនបានទេកុំមើលឲ្យសោះបាទបាទគ្រូតាសាច់បងគេត្រូវការទឹកទេវតាយើងគិតយ៉ាងម៉េចទៅមើលដែរទឹកទឹកស្អីទៅអ្នកត្រួតទឹកទឹកនោះពីណាមកទឹកនោះឯងក៏មានឯងក៏មានចំណែកយើងក៏មានដែរទឹកសក់សិតបានហើយពួកឯងឆាប់ចូលមកសុំអរគុណគ្រូតាទឹកនេះជាទឹកថ្នាំសក់សិតពួកឯងប្រើទឹកនេះគាត់ជាមានជីវិតអមតៈសុំអរគុណគ្រូតាបងពុយនឹងចាប់ឲ្យទៀតទឹកសាក់សិតពិតទឹកសាក់សិតមែនសុំតែក្លិនក៏អស់ចានប៉ុន្តែដូចជាប្រៃប្រាក់បកខ្ញុំនេះយើងចាប់ទៅអាប់ហ្នឹងប្រដាប់យើងនឹងក្នុងក្តៅល្អណាស់វើយសម្មាសម្ពុទ្ធោនិយាយធ្វើដូចជាលោកគ្រូទេតែដូចជាធំក្លិនសត្វស្វាយោគេថាទឹកស្ងួយសម្បើមត្រូវហើយនេះជាទឹកនំយើងតែឆ្ងាញ់ទេហ៎មិនកាប់ឲ្យមិនអស់តែម្ដងទៅហ៎ផឹកអស់ហើយបានហើយនៅថ្ងៃនេះពួកយើងលេងត្រឹមតែប៉ុណ្្នឹងចឹងពួកយើងហានម៉ាមិនខិសុនអូខុងនេះសិនហើយអាយមកពីណាទៅព្រលឹមអរុនសុស័យលោកគ្រូអូខំអាយនិយាយមើលកណាតបត់ចਿੰតូចលោកគ្រូកណាកណាតបត់ចਿੰតូចពិតមែនទេអូខំអាយនិយាយថាអាយនឹងរកមជ្ឈបាយជួយដល់ប្រសងនៅនគរឈីឈីតើឥឡូវយ៉ាងម៉េចហើយលោកគ្រូលោកកុំអរំអីបន្តិចទៀតក្រោយពេលលោកឆាន់រួចពួកយើងនឹងជួយលោកគ្រូនិមន្តទៅដល់ទីនោះលោកគង់តែដឹងទេលោកគង់តែដឹងទេសូមទូប្រងនៅខាងក្រៅមានប្រសងម្នាក់ពនាមថាងជេងសូមចូលកប់ប្រងឥឡូវកំពុងរង់ចាំនឹងក្រៅពួកគេអត់នឹងប្រហែលជាមិនចង់រស់ហើយយើងកំពុងតែកម្ចាត់លោកសង្ខចូលផងហ៊ានមកកលយើងផងហេតុយកគេទៅប្រហែលជីវិតកណាំសេះឈប់សិនបបិទ្ធប្រងនគរថាងជានគរធំបំផុតនៅក្នុងភូមិភាគកណ្ដាលបើសិនជាយើងប្រហែលជីវិតប្រសងនគរថាងនឹងអាចនាំមកសង្គ្រាមធំមិនខានសូមព្រះអង្គទ្រង់ព្រះតម្រិះសិនក្រាបទូលលោកមានប្រសាសន៍នេះពិតជាត្រឹមត្រូវណាស់លោកចេញមកជាគេចូលមកទទួលរៀបជាសូមថ្វាយបង្គំព្រះអង្គថ្វាយបង្គំព្រះអង្គអាត្មាព្រានខាងជើងមកពីនគរថាងដើម្បីទៅសុំគម្ពីរធម៌នៅទឹកខាងលិចថ្ងៃនេះចៃដនធ្វើដំណើរឆ្លងកាត់នគរព្រះអង្គហើយនេះហើយអាត្មាសូមអរព្រះអង្គមេត្តារីកចទានការងារស្រួលដល់ពួកអាត្មាផងក្រាបទូលនគរថាងពិតជាមិនធម្មតាមែនសូមបើថាលោកសង្ឃក៏មិនធម្មតាដែរល្អយើងនឹងធ្វើលិខិតប្រគេនដល់គុណសូមអរព្រគុណថ្វ
្វាយបង្គំប្រងអូព្រះគ្រូទាំងបីនឹងមុនមកហើយជួយរកកន្លែងគូសុំសុំអស់ព្រះគុណហេមកបញ្ឆោតពួកទុំបង្គំទៀតតែពួកទុំបង្គំមិនបានផឹកទេអត់ផឹកណាយើងឃើញផឹកស្វាកន្លែងពិតជាអញ្ចឹងមែនបបប្រងសុំប្រងចេះរៀបវិជាចាប់ខ្លួនពួកវាភ្លាមទៀតចាប់ពួកវាយកទៅប្រហារជីវិតអើឈប់សិនព្រះអង្គជាស្រេចផែនដីព្រះអង្គនឹងច្បាប់តម្រូវច្បាស់ណាស់បើចង់ចាប់សហាយត្រូវចាប់ទាំងគូបើចង់ចាប់ចោលត្រូវមានភ័ស្តុតាងឥឡូវគេថាទូបង្គំធ្វើសាកើរបួសធ្វើប្រសងរួយអណាភ័ស្តុតាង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 អណាកូនណាសោះទូបង្គំបានឃើញច្បាស់គ្រប់គ្នាចាប់បាច់ភ័ស្តុតាងធ្វើអីទៀតគ្មានតែភ័ស្តុតាងគ្មានទាំងសាក់សីគ្រាន់តែសំលេងមួយម៉ាត់ក៏យកយើងទៅប្រហារជីវិតដែរតាមយើងមើលទៅសាវនាការនេះគួរតែបាត់ទ្វារល្អជាងមែនទេព្រះអង្គអ្វីដែលព្រះគ្រូនិយាយគឺជាច្បាប់នេះបានន័យថាជាច្បាប់ខ្លួនឯងល្អណាស់កុំថាយើងស្លាប់ទៅបាត់ភ្នែកមិនចិត្តសម្បីតែព្រះអង្គក៏គ្មានអាណាគ្រប់ដែរអ្វីដែលព្រះអង្គធ្វើប្រជារាមមិនពេញចិត្តខ្លាំងណាស់តែដោយសារញញើតអំណាចពួកគេបានជាមិនហ៊ាននិយាយស្ដីធ្វើអញ្ចឹងប្រយ័ត្នគេតិចទៀតណាគង់តែផ្សាយចេញតែក្រៅទេរឿងនេះស្មោះកូនណាចិត្តទេនឹងយល់យ៉ាងម៉េចដែរហេតុអីបានជាព្រះអង្គជ្រើសពួកគេបែបនេះហើយធ្វើបាបព្រះសង្ឃប្រងមានអ្នកស្រុកច្រើនណាស់សុំទូក៏ប្រងអ្នកស្រុកមកធ្វើអីបបិតប្រងយូរឆ្នាំមកហើយនៅតំបន់វាលស្រែមិនដែលមានទឹកភ្លៀងមួយដំណក់ទេហើយក៏មិនដែលមានទឹកហូរកាត់ឥឡូវនេះតំណាងរាជទាំងប្រមាណសុំចូលក៏ប្រងដើម្បីសុំព្រះអង្គមានព្រះតម្រិះថ្មីជួយដល់ប្រជារាស្ត្រទាំងអស់នៅផងក្រាបទូលក៏ប៉ុណ្្យឹងទេអញ្ចឹងរំខានព្រះគ្រូទាំងបីហើយប្រងសុំទឹកភ្លៀងជានាទីរបស់ពួកទូមកគុំសុំព្រះអង្គកំព្រួយបន្តិចអីបកូនណាសុំទឹកភ្លៀងជាការងាយណាស់គ្រូទូមកគុំក៏ធ្វើបានដែរលោកសង្ឃដូចជាពួកលោកប្រសពយីមិនប្រយ័ត្នមានទោសប្រមាថស្ដេចត្រូវមានទោសប្រហារជីវិតណាបកូនណាអ្នកសំសល់មិននិយាយកុហកទេកាលពី10ឆ្នាំមុនយើងជួបនឹងភាពរីធួនម្ដងទៅហើយរីអាចារ្យអធិការក្នុងវិហារក៏ដូចជាអ្នកទាំងអស់គ្នាជឹកឲ្យយើងទៅបួងសួរដើម្បីសុំទឹកភ្លៀងតែទីបំផុតគ្មានទឹកភ្លៀងតែទឹកធូបបាប់ខ្លួនឯងផងតាំងពីនោះមកយើងលេចជឿលោកសង្ឃទៀតអីហេតុដូច្នេះហើយទើបព្រះអង្គធ្វើបាបព្រះសង្ឃតាំងពីនោះមកមែនទេឥឡូវអញ្ចេះចុះពួកយើងលេចល្បែងភ្នាល់គ្នាគឺឲ្យលោកគ្រូទូបង្គំតបតល់ជាមួយអាស័យទាំង3អ្នកហ្នឹងចាំមើលអ្នកណាឈ្នះអ្នកណាចាញ់ពួកឯងចង់ភ្នាល់ជាមួយយើងដូចយកពងមាន់មកជុលថ្មអញ្ចឹងអេបើសិនជាលោកអាស័យទាំង3មិនហ៊ានទេយើងក៏មិនហ៊ានបង្ខំដែរស្មានតែយើងខ្លាចឯងគុំសង្ឃឹមឲ្យសោះបកូនណាសូមអនុញ្ញាតឲ្យពួកទូមកគុំភ្នាល់គ្នាចុះបានបងប្រគ្រូទាំងបីយល់ព្រមទៅហើយយើងក៏មិនចំទាស់ដែរបើលោកសង្ឃទាំង4អង្គឈ្នះយើងអនុញ្ញាតជាលិខិតឲ្យគេឆ្លងកាត់ទឹកដីរបស់យើងបើសិនជាចាច់នឹងត្រូវទទួលទោសប្រហារជីវិតបានមកណាមកនឹងពុកខំគ្រូមិនចេះជាសិលអីទេហេតុអីបានជាឯងនិយាយអញ្ចឹងសុំលោកគ្រូកុំអរំអីមិនអីទេយឺមិចអីខ្លាចហើយហនុមានយើងមានរឿងអីដែលចេះខ្លាចទៅបើពិតប្រកបណាឥឡូវលោកអេសីនិងគ្រូកណាប្រើសិលក្នុងពេលតែមួយបើសិនជាភ្លៀងធ្លាក់មកដល់ពេលនោះគិតយ៉ាងម៉េចទៅពួកយើងប្រកាសជាប្រកែកគ្នាមិនខានហើយមែនទេរឿងនេះគឺជាការពិតហើយ
បបិទ្ធប្រងរឿងនេះជាការងាយណាស់ឥឡូវទូបង្គំប្រើវិជាសិលឲ្យទៅលឺសូទី1ខ្ចូលមកដល់សូទី2ពពកមកសូទី3ផ្កោលន់មកសូទី4នឹងធ្លាក់ភ្លៀងសូទី5នឹងរាំងភ្លៀងតែម្ដងក្រាបទូលហាហ៎តែប៉ុណ្្នឹងទេបានយើងបើកភ្លេចចាំមើលតែប៊ូស៊ូសំភ្លៀងបែបណាបាទកុំឲ្យវាឆ្ងាយទៀតប្រគ្រូភ្លេចចាប់ប្រាំភ្លៀងទេទទួលនេះបញ្ជាសុំគ្រូតាជួយសើបអាយទៅពីអ្នកព្រឹកខ្លួនហើយចុះសុំមកចេញហិតរត់កដាស់យន់ជិះអ្នកនាំផ្លូវចុះណែសិបងមើលទៅពួកគេក៏អន់ដែរទុកចិត្តចុះយើងចោតដំណាលវានេះប្រកែកដល់ស្មាក់ណាហើយនៅឲ្យឈាមទៅមកផ្ទៃចាំតែមើលដែរឡោះខ្ញុំចាំមើលប្រយ័ត្នប្រយែងតិចវៃតើខំគឿងធ្វើយ៉ាងណាសូមអញ្ជើញទស្សនាភាពបន្តនឹងដឹងពីលទ្ធផលចាញ់ឈ្នះរបស់សូនខុននឹងពួកបិសាច